Run free and dive into the sky. Hear the wind crying out its prayer. Why are we so? Hi everyone, ជំរាបសួរអ្នកទាំងអស់គ្នានឹងហើយ welcome back ចរិយាណាចានឹងហើយអ្នកទាំងអស់គ្នាថ្ងៃនេះវីដេអូគឺខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាអំពីការកាត់ដមីសក់ដមីសក់បែបជារបៀប like ខ្ជូតអីអញ្ចឹងបែបកូរ៉េហ្នឹងហើយអ្នកទាំងអស់គ្នាព្រោះអីឥឡូវរដូវកាលចង់និយាយថាយើងផ្ដាច់ខ្លួននៅប្រទេសអញ្ចឹងហើយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការកាត់សក់នេះដែលអ្នកទាំងអស់គ្នាអាចធ្វើនៅផ្ទះបានដោយមិនបាច់ចាំចេញទៅក្រៅឲ្យគេកាត់សក់ឲ្យឬក៏អ្នកទាំងអស់គ្នាចង់ដូរ style អីអញ្ចឹងណាហ្នឹងហើយបើសិនជាអ្នកចង់ឃើញចង់ដឹងថាពីរបៀបកាត់សក់ខ្ញុំមិនអីមិនសូមកុំភ្លេចឲ្យមេដៃមួយ subscribe to my channel បើសិនជាអ្នកទាំងអស់គ្នាមកថ្មី yeah go follow social media like my page and follow my Instagram yes are you ready បើសិនជាអ្នកទាំងអស់គ្នាចង់ឃើញ let's go into the video Climb the greatest heights, jump down and have a fight. And that's all we'll ever like, but that can never change my mind. Yeah okay អ្នកទាំងអស់គ្នាឥឡូវហ្នឹងចាប់ផ្ដើមឡើងហ្នឹងគឺសក់ខ្ញុំពីមុនហ្នឹងខ្ញុំអត់តាន់កាត់វានៅវែងនេះគឺជាសក់ដំបងហ្នឹងហើយយើងចាប់ផ្ដើមជាមួយនឹងស្និតយើងហ្នឹងស្និតស្រួចអ្នកទាំងអស់គ្នាឃើញហើយយើងពុះកដាលពុះសក់យើងកដាលហ្នឹងសិនបើសិនជាអ្នកទាំងអស់គ្នាពុះកដាលអ្នកទាំងអស់គ្នាអាចបែងសក់ងាយស្រួលបន្ទាប់ពីពុះកដាលហ្នឹងហើយគឺខ្ញុំចាប់ផ្ដើមធ្វើជាត្រីកោណអ្នកទាំងអស់គ្នាពីមុខហ្នឹងគឺយើងចាប់ជាត្រីកោណគឺយើងចាប់ពីកន្លែងពាក់កណ្ដាលចើមយើងហ្នឹងត្រីកោណពាក់កណ្ដាលចើមយើងហ្នឹងដូចអ្នកទាំងអស់គ្នាឃើញហ្នឹងឃើញអ្នកទាំងអស់គ្នាlike this ហ្នឹងហើយយើងគៀបទុកអីទៅកុំឲ្យវាញ៉ៃហើយបន្ទាប់មកគឺសក់ហ្នឹងខ្ញុំកាត់ត្រឹមពាក់កណ្ដាលច្រមុះខ្ញុំគឺខ្ញុំសារ៉េគឺកាត់វាឲ្យត្រង់បណ្ដោយទៅអ្នកទាំងអស់គ្នាកាត់ត្រង់ហើយបានយើងចាប់ផ្ដើមសារ៉េវាជ្រឹបចុងវាតាមក្រោយឃើញខ្ញុំកាត់ចិត្តដល់ចុងច្រមុះខ្ញុំនិយាយទៅសក់ហ្នឹងបើសិនជាអ្នកទាំងអស់គ្នាបាញ់ទឹកយើងដាក់ត្រឹមហ្នឹងព្រោះអីពេលយើងកាត់ហើយទៅវាស្ងួតវានឹងខើចឡើងទៅលើហើយប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាមិនចង់ទាញក៏បានដែរតែសម្រាប់ខ្ញុំចូលចិត្តទាញដាក់ត្រឹមចុងច្រមុះហ្នឹងទៅទាញឲ្យខ្លាំងក៏បានដែរឲ្យយើងយកត្រឹមចុងច្រមុះយើងតែពេលវាកាត់ហើយហ្នឹងគឺវាខើចទៅលើហើយពេលដែលយើងរះវាចុងអីហ្នឹងគឺវាមកស្មើមកស្អាតមកល្មមហ្មងឃើញទេអ្នកទាំងអស់គ្នានេះឥឡូវហ្នឹងគឺខ្ញុំចាប់ផ្ដើមចាប់ចុងហ្នឹងមកហើយយើងរបៀបជ្រឹបចុងវាកុំឲ្យវាឃើញស្មើរេងពេកទេអ្នកទាំងអស់គ្នាគឺយើងចាប់ជ្រឹបចុងជាមួយនឹងកត្រៃជ្រឹបខ្ញុំគឺប្រើកត្រៃជ្រឹបសម្រាប់កាត់ព្រោះឲ្យវាងាយស្រួលអាកត្រៃធម្មតាហ្នឹងគឺវាខ្ញុំកាត់ទៅវាល្អឯងកាត់ដៃខ្ញុំពេកអញ្ចឹងហើយគឺខ្ញុំជួយចិត្តប្រើជាងគេគឺកត្រៃជ្រឹបនិយាយទៅកត្រៃជ្រឹបគឺមិត្តសម្លាញ់របស់ខ្ញុំប្រើគ្រប់កលៈទេសៈនិយាយទៅអូខេបន្ទាប់មកគឺដមីកដាលគឺយើងចាប់ពីលើនឹងមកដល់គុំជាមកល្មមដែលអ្នកទាំងអស់គ្នាស្រឡាញ់ប៉ុន្តែលើកនេះគឺខ្ញុំចាប់តិចព្រោះអីខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាដមីតិចសិនព្រោះអីអ្នកខ្លះគេអត់ចង់ចំណាយសក់គេច្រើនពេកគេចង់កាត់ល្មមមកស្អាតហើយបានគេមើលសិនថាវាសមនឹងមុខយើងអត់តិចប៉ុណ្ណឹងស្អាតឬក៏ច្រើនស្អាតហើយទី2ហ្នឹងតង់ទី2គឺខ្ញុំពុះជា2អាកន្លែងដមីហ្នឹងគឺខ្ញុំពុះជា2ហើយខ្ញុំកាត់ត្រឹមប្រវេមាត់ពេលយើងទាញឲ្យខ្លាំងមកវាកាត់ត្រឹមប្រវេមាត់ហ្នឹងមកវាស្រួលឃើញទេពេលវាខើចឡើងលើទៅវារៀងខើចទៅលើបន្តិចហើយចន់ទី3គឺខ្ញុំកាត់នៅត្រឹមចកាខ្ញុំចកាយើងចកាចុងស្រួយយើងហ្នឹងបើសិនជាអ្នកទាំងអស់គ្នាចកាស្រួយឬក៏វែងចកាដូចខ្ញុំអញ្ចឹងទេអ្នកទាំងអស់គ្នាយកវាផុតពីចកាហ្នឹងប្រហែលជាមួយខ្លាំងដៃមកយើងទាញកាត់ឲ្យត្រូវហ្នឹងហើយយើងកាត់វាឲ្យស្មើមកព្រោះអីយើងនៅរះវាថែមទៀតឥឡូវហ្នឹងគឺខ្ញុំប្រើជាមួយនឹងសម្រាប់រះខ្ញុំគឺឡានហ្នឹងខ្ញុំចាប់មកពីអាតង់ទី2តង់ទី2ហ្នឹងខ្ញុំរះវាមកអាតង់ទី3ដើម្បីឲ្យវាឃើញរាងកោងដូចអ្នកទាំងអស់គ្នាឃើញនេះត្រង់ហើយនឹងកោងមកអញ្ចឹងហើយប៉ុណ្ណឹងឯងអ្នកទាំងអស់គ្នាព្រោះអីអាកន្លែងដមីហ្នឹងគឺខ្ញុំទុកវាអញ្ចឹងដើម្បីពេលគៀបពេលអីទៅវាសមមួយជាងទៀតគឺខ្ញុំធ្វើដូចគ្នាដូចតែមួយជាងខាងនោះដូចគ្នាគាត់ថាខាងនេះ
ពេលដែលយើងមានមួយចំហៀងនឹងវាស្មើហើយយើងបាច់ចាំបាក់ទាញវាយើងគ្រាន់តែទម្លាក់វាមកយើងកាត់វាយកដោយយើងបែងដមីបែងអីស្មើគ្នាមកហើយហ្នឹងហើយបន្ទាប់មកគឺខ្ញុំកាត់ដូចគ្នាអញ្ចឹងយើងឃើញទេតម្លាក់វាមកយើងឃើញស្មើប្រវែងណាគឺយើងកាត់ប្រវែងហ្នឹងគឺយើងមានគំរូហើយស្រាច់អញ្ចឹងណាវាងាយស្រួលហើយអូខេអ្នកទាំងអស់គ្នាព្រោះអីខ្ញុំធ្វើនិយាយទៅសក់ខ្ញុំហ្នឹងគឺខ្ញុំគៀបម្ដងហើយប៉ុន្តែខ្ញុំភ្លេច record អញ្ចឹងហើយគឺចង់និយាយថាយ៉ាប់មែនតើអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំត្រូវតែពលាវាមកវិញហើយខ្ញុំគៀបឲ្យអ្នកទាំងអស់គ្នាឃើញម្ដងទៀតនិយាយទៅភ្លេច record ហើយគៀបឡើងហើយអ្នកទាំងអស់គ្នាឃើញអត់យ៉ាប់មកគឺខ្ញុំប្រើម៉ាស៊ីនគៀបខ្ញុំរដងហ្នឹងហើយជាមួយនឹងអាស្និតគៀបហ្នឹងមុនដំបូងយើងគឺគៀបគល់នឹងឲ្យវាកោងសិនឃើញទេយើងគៀបឲ្យកោងមកសិនអញ្ចឹងមកនេះគឺជាដមីសេះដែលស្ដើងបំផុតបើសិនជាអ្នកទាំងអស់គ្នាស្រឡាញ់ក្រាស់អ្នកទាំងអស់គ្នាបែងវាឲ្យច្រើនជាងនឹងមកឲ្យក្រាស់ជាងនឹងមកអត់បញ្ហាទេហើយបន្ទាប់មកគឺដមីជារៀងនេះដែលខ្ញុំទុំតាគៀបឲ្យមុនម្ដងហើយប៉ុន្តែចង់និយាយថាដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងគឺខ្ញុំភ្លេច record អូខេយើងគៀបវាអីមកហើយបន្ទាប់មកគឺខ្ញុំគៀបយកគល់វាឲ្យប៉ោងសិនព្រោះអីដមីហ្នឹងបើសិនជាយើងរៀបវាអត់សូវស្អាតហ្មងទេយើងគៀបឲ្យប៉ោងហើយបានយើងលម្អវាចុងបាសឡើងស្អាតទៅឃើញយើងគៀបឲ្យវាកោងចឹងហើយបានយើងចាប់ផ្ដើមមួយបាសដើម្បីកុំឲ្យសក់ហ្នឹងវាឃើញកពិតជាប់នឹងមុខអូខេឥឡូវហ្នឹងគឺខ្ញុំមួអចន្ទទី2ហើយទៀតហើយខ្ញុំភ្លេច record ទៅទៀតហើយអ្នកទាំងអស់គ្នាគឺយ៉ាប់មែនតើឃើញនេះយើងមូលវាបាសចឹងមកជារបៀបកូរ៉េអ្នកទាំងអស់គ្នាគឺស្អាតមែនតើយើងគៀបលមូចឹងមកឃើញអត់មិនបាច់ចាំលមូវាខ្លាំងពេកអ្នកទាំងអស់គ្នាឃើញលមមិនហើយហ្នឹងហើយបន្ទាប់មកខ្ញុំចាប់ផ្ដើមលមូអាដមីពីមុខហ្នឹងឲ្យវារៀងកោងខ្លាំងពួកអេដំបងហ្នឹងគឺខ្ញុំក៏គៀបឲ្យវាកោងជាធម្មតាកុំឲ្យវាឃើញកពិតទេឥឡូវហ្នឹងគឺខ្ញុំចាប់ផ្ដើមឃើញហើយអ្នកទាំងអស់គ្នាយើងមូកងអញ្ចឹងវាចេញមកវាធ្វើឲ្យមុខយើងប្លែកមែនតើហើយហ្នឹងហើយខ្ញុំសិតប្របែកភ្លីវាមកហើយគឺយើងទៅសោះវាធ្វើម៉ូតវាបានឃើញអ្នកទាំងអស់គ្នាមានអារម្មណ៍ថាមុខផ្សេងហ្មងគឺមុខប្លែកមែនតើដើម្បីឲ្យវាសមគឺខ្ញុំតម្លាក់សក់មកគឺខ្ញុំលមូវាថែមដើម្បីចង់និយាយថាពេលយើងសេរីសក់ហ្នឹងទៅឲ្យវាឃើញសមស្អាតគឺខ្ញុំលមូវាភ្លីធំនិយាយទៅខ្ញុំលមូក្នុងហ្នឹងគឺខ្ញុំលមូបន្តិចទេបើសិនជាអ្នកទាំងអស់គ្នាចង់ឃើញច្បាស់ឲ្យប្លែកជាងហ្នឹងគឺយើងលមូទាំងអស់ប៉ុន្តែខ្ញុំលមូនេះដើម្បីធ្វើឲ្យសក់ហ្នឹងវាសមនឹងអាលមីខ្ញុំកាត់ហើយម្ល៉េះហើយគឺខ្ញុំលមូតែពី3ផ្នត់នៅពីមុខហ្នឹងឯងគឺខ្ញុំបានលមូច្រើនចឹងហើយវាអារម្មណ៍ថាពីក្រោយហ្នឹងកប៉ិតប៉ុន្តែវាអត់អីអ្នកទាំងអស់គ្នាព្រោះអីខ្ញុំអត់មានពេលលមូទាំងអស់ណាចាំពេលណាដែលខ្ញុំមានពេលច្រើនគឺខ្ញុំលមូទាំងអស់អ្នកទាំងអស់គ្នាឃើញខ្ញុំលមូទាំងអស់ហ្មងប៉ុន្តែលើកនេះគឺខ្ញុំលមូតែបន្តិចតែពីមុខបន្តិចទេអ្នកទាំងអស់គ្នាដមីសក់ហ្នឹងពេលដែលអ្នកទាំងអស់គ្នាមូរួយមូអីហើយអញ្ចឹងគឺវាចេញមកវាចង់និយាយថារៀងវាស្មើគ្នាហើយស្អាតហ្មងបាបណ្ដេញគ្នាគឺស្អាតមែនតើហើយគឺវាសមជាមួយនឹងលមូរួញភ្លីធំសមមែនតើអូខេអ្នកទាំងអស់គ្នាឥឡូវហ្នឹងម៉ូតទី1ហ្នឹងគឺរួចហើយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាម៉ូតសក់ហ្នឹងធ្វើអីបានទៀតដើម្បីឲ្យឃើញវាប្លែកហើយស្អាតហ្នឹងហើយអ្នកទាំងអស់គ្នាចាំមើលចុងវីដេអូហ្នឹងគឺខ្ញុំមានច្រើនទៀតហើយឥឡូវហ្នឹងឃើញអត់អ្នកទាំងអស់គ្នាម៉ូតទី1គឺរួចហើយ yes តម្លាក់ឃើញខ្ញុំមូតែប៉ុណ្្នឹងប៉ុន្តែឃើញស្អាតហើយនឹងសមមែនតើ
យ៉ាបន្តមកគឺម៉ូតទី2យើងអ្នកទាំងអស់គ្នាអាចចងវាទៅកញ្ចឹងកក្រោយបានហើយយើងទម្លាក់ដមីហ្នឹងមកយើងគៀបវាពីក្រោយហ្នឹងហើយយ៉ាឃើញអ្នកទាំងអស់គ្នាគឺប៉ុណ្ណឹងឃើញវាខ្ជូតហ្មងយ៉ាឥឡូវគឺម៉ូតទី2រួចហើយអ្នកទាំងអស់គ្នាយ៉ាខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសម្រាប់ការកាត់សក់ដោយខ្លួនឯងនៅផ្ទះយ៉ាពេលអ្នកទាំងអស់គ្នាផ្ដាច់ខ្លួនបែបនេះថ្ងៃខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តហើយកុំភ្លេច subscribe to my channel ហើយ like វីដេអូមួយផងកុំភ្លេច comment down below ប្រាប់ខ្ញុំថាអ្នកទាំងអស់គ្នាចូលចិត្តឬក៏មិនព្រោះខ្ញុំចូលចិត្តអាន comment អ្នកទាំងអស់គ្នាគ្រប់គ្នាហើយ yeah go follow my social media អញ្ចឹងឲ្យអ្នកទាំងអស់គ្នានឹងដឹង schedule របស់ខ្ញុំថាពេលណាថ្ងៃណាហើយខ្ញុំនឹងធ្វើវីដេអូឲ្យខ្លះហើយយើងនិយាយទៅមានពេលអាចឆាតឬក៏អាច comment និយាយគ្នាបានអញ្ចឹងណាព្រោះឥឡូវហ្នឹងវាម្នាក់គឺអបសក់មកហើយគឺអ្នកទាំងអស់គ្នាអាចនិយាយជាមួយខ្ញុំបានអូខេហ្នឹងហើយអ្នកទាំងអស់គ្នាអរគុណសម្រាប់ពេលវេលាមាសពេលវេលាប្រាក់របស់អ្នកទាំងអស់គ្នាមើលវីដេអូខ្ញុំហ្នឹងហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀតបាយបាយ climb the greatest heights, jump down.